ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថាអាយ៉ាតារា Facebook អ្នកនាងលើប្រយ៉ាប៉ះជាមួយតារាកំ pl ែងនីពមីនៅលើឆាកពិតជាកំ pl ែងធានាថាសាច់ដាច់ផ្ងាតែម្ដងចាសជាជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ច្បាស់ហើយតារាកំ pl ែងនីពមីដែលពេលថ្មីថ្មីនេះបានចាប៉ះជាមួយកំពូលអ្នកលក់លេអ្នកនាងលើប្រយ៉ាដែលជាតារា Facebook និងជាអ្នកលក់អនឡាញដ៏ល្បីឈ្មោះគឺអ្នកនាងលើប្រយ៉ាដែលឡើងឆាកច្រៀងប៉ះជាមួយតារាកំ pl ែងនីពមីធ្វើឲ្យទស្សនិកជនសើចគ្រប់គ្នាតែម្ដងចាយ៉ាងណាមិញនៅក្នុងកម្មវិធីនីនីពមីចាបានបកស្រាយបទចម្រៀងប៉ុន្មានបទជាមួយអ្នកនាងលើប្រយ៉ាអ្នកនាងលើប្រយ៉ាធ្លាប់តែឡាយលក់លេតាមអនឡាញស្រាប់តែលេចមុខនៅលើកញ្ចក់ទូរទស្សន៍ក្រោយពីលេចធ្លាយដំណឹងថាអ្នកនាងនិងស្វាមីបានចែកផ្លូវគ្នាបាត់ទៅហើយខណៈអ្នកនាងបានឡាយវីដេអូបង្ហាញអារម្មណ៍យ៉ាងក្តុកក្តួលធ្វើឲ្យអ្នកទស្សនាឃើញហើយសឹងតែស្រក់ទឹកភ្នែកតាមទៀតផងជាក់ស្ដែងអ្នកនាងលើប្រយ៉ាមានហាងឆេងខ្ពស់មានសម្អាងការជាច្រើនហើយនាងថតនឹងមានមុខនៅលើកញ្ចក់ទូរទស្សន៍ធ្វើឲ្យអ្នកគាំទ្រនាងសរសើរនាងមិនដាច់ពីមាត់ការងាររវល់យ៉ាងណាក៏នៅតែឆ្លៀតពេលទៅថតដែរចា៎ចា៎អញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា